bà xôm group chụp xua đầu bóng bột tọc này chỉ group rộp án bà xôm spa cúm một căn video này một chỉ accounting principle là ở đây những chỗ đó median thì muối hay cho nó thông thì bày và tiếp tục cho mùi năng mình bày đi buồn buồn mà asset liability revenue and expenses okហើយថ្ងៃនេះយើងចូលដល់ចំណុចបន្ត account ពីរទៀតគឺ liability ហើយនិង equity ដែល liability equity នេះវានៅក្នុងកញ្ចង្កោមជាមួយគ្នាទេបាទអូខេតោះអញ្ចឹងឥឡូវយើងពិនិត្យមើលពាក្យថាបំណុលហើយនិងស្ថានភាពរបស់វា liabilities អូខេគឺថា are the amount owed by the business to the third party បាទគឺជាចំនួនដែលក្រុមហ៊ុនជំពាក់គឺជាចំនួនដែលក្រុមហ៊ុនជំពាក់ទៅភាគីទី3បាទភាគីទី3អញ្ចឹងភាគីទី1គឺក្រុមហ៊ុនភាគីទី2គឺម្ចាស់ភាគីទី3គឺអ្នកដទៃបាទអញ្ចឹងបើជំពាក់ភាគីទី3អានោះហើយគឺជាបំណុលអូខេតែបើជំពាក់ទៅភាគីទី2អានឹងជាទូទៅជាទុនបាទជាទុនណាអូខេបងប្អូនមើលបន្តThe amount owed by the business to its owner is classified as capital ឃើញទេគេបញ្ជាក់អញ្ចឹងណាគេថាចំនួនដែលជំពាក់ចំនួនដែលក្រុមហ៊ុនជំពាក់ចំពោះម្ចាស់របស់វាត្រូវបានគេចាត់ទុកថាជាដើមទុនឃើញទេអានឹងអញ្ចឹងណាហើយតាមពិតអាពីរហ្នឹងបំណុលដូចគ្នាទេបាទប្រភេទនៅក្នុង group ជាមួយគ្នាបាទតែគាត់ថាគេបែងចែកពាក្យដាច់ថា liability ហ្នឹងជំពាក់ទៅភាគីទី3ហើយ capital ជំពាក់មកម្ចាស់Liability are classified according to when they have to be settled បាទអញ្ចឹងគេថាបំណុលគឺត្រូវបានគេបែងចែកឬក៏ត្រូវបានគេកំណត់ថាជាបំណុលគឺយោងទៅគឺអាស្រ័យទៅតាមនៅពេលណាដែលយើងត្រូវសងគេអញ្ចឹងយើងគិតថាជាបំណុលបានទាល់តែយើងមានកាតព្វកិច្ចត្រូវសងបាទបើសិនជាយើងគ្មានកាតព្វកិច្ចត្រូវសងយើងអត់អាច classify វាជា liability បានទេតែបើយើងឥឡូវនេះយើងទទួលបានមកហើយយើងត្រូវសងគេវិញយើងត្រូវផ្ទេរអត្ថប្រយោជន៍សេដ្ឋកិច្ចទៅឲ្យគេវិញអានឹងហៅថាបំណុលហើយណាត្រូវសងគេវិញនេះសិទ្ធផលមិនថាសងណាបាទអូខេប៉ុន្តែប្រយ័ត្នប្រយែងដែរបងប្អូនរឿងនេះប្រយ័ត្នប្រយែងចេះឧទាហរណ៍បើយើងខ្ចីទ្រព្យគេមកខ្ចីឡានគេមួយថ្ងៃបាទហើយសងគេវិញបាទខ្មែរយើងថាខ្ចីដែរណាអានឹងអត់មានខ្ចីទេអានឹងជួលនឹងផ្សេងគ្នាណាអានឹងមិនបំណុលទេបាទអាហ្នឹងយើងជួលយកតែសេវាកម្មគេមកទេអូខេតាបន្តទៀតនៅក្នុងបំណុលមានពីរប្រភេទដូចទ្រព្យដែរពីរប្រភេទដូចគ្នាទី1គឺ current liability បំណុលរយៈពេលខ្លីបងប្អូនគេថា are liabilities that must be settled within 12 months គេថាគឺជាបំណុលទាំងឡាយណាជាបំណុលទាំងឡាយណាស្គាល់ថាបំណុលមានន័យខាងដូចខាងលើបាទជាបំណុលទាំងឡាយណាដែលត្រូវតែសងគេវិញនៅក្នុង12ខែចន្លោះ12ខែនឹងពី1ខែពី1ថ្ងៃរហូតដល់12ខែចន្លោះហ្នឹងឲ្យតែបំណុលណាដែលយើងខ្ចីគេឲ្យទៅសងចន្លោះហ្នឹងគេហៅបំណុលរយៈពេលខ្លីហើយអូខេ They include trade payable the amount owed to supplier and bank overdraft បាទអញ្ចឹងគេឧទាហរណ៍ដូចជា trade payable ហ្នឹងយើងប្រែថាចំនួនដែលយើងត្រូវសងទៅគេដោយសារពាណិជ្ជកម្មបើយើងនិយាយថាម្ចាស់បំណុលណាគេបញ្ជាក់ថា amount owed to supplier ចំនួនដែលយើងជំពាក់ទៅអ្នកផ្គត់ផ្គង់យើងទិញហើយមិនទាន់ឲ្យលុយអាចំនួនមិនទាន់ឲ្យលុយហ្នឹងគេហៅថា trade payable បងប្អូនទៅស្គាល់គណនីបដាទៅណាបាទ trade payable បាទបន្ទាប់ទៀតគេថា bank overdraft នេះគឺមានន័យថាយើងដកលុយលើសពីធនាគារយើងដាក់លុយក្នុងធនាគារហើយយើងអត់មានលុយទេប៉ុន្តែយើងសរសេរខ្សែចាយហើយធនាគារអនុញ្ញាតឲ្យយើងដកលើសអញ្ចឹងចំនួនលើសហ្នឹងគឺជាបំណុលទៅវិញយើងជំពាក់ធនាគារវិញពីមុនយើងមានលុយជាទ្រព្យរបស់យើងតែក្រោយពីយើងដកលើសទៅជាបំណុលដែលយើងជំពាក់ធនាគារវិញបងប្អូនហើយរឿងនេះនឹងជជែកគ្នានៅក្នុងមុខវិជ្ជាក្រោយបងប្អូនអាចនឹងបានសិក្សាមុខវិជ្ជា Financial Accounting នៅឆ្នាំទី2ឆ្នាំទី2បាទចាំបងប្អូនចាំទៅសិក្សាស្វែងយល់នៅពេលបន្ថែមបាទឬក៏បងប្អូនអាចសួរបញ្ជាក់នៅក្នុងថ្នាក់រៀនក៏បានណាខ្ញុំសូមមិនទាន់លើកទេព្រោះនេះវាអត់ចូលនៅក្នុងមេរៀនរបស់យើងអូខេមួយទៀតបំណុលប្រភេទទី2ហើយនេះប្រភេទទី1បាទបំណុលប្រភេទទី2គឺ non current liability បំណុលរយៈពេលវែងបាទ
cái tha are liabilities that do not need to be settled for at least 1 year បាទអញ្ចឹងគេថាជាបំណុលទាំងឡាយណាដែលមិនចាំបាច់សងក្នុងរយៈពេល1ឆ្នាំបាទអញ្ចឹងគេថាបំណុលហ្នឹងក្នុងរយៈពេល1ឆ្នាំហ្នឹងមិនបាច់សងទេមានតែផុតពី1ឆ្នាំជំពាក់ហើយត្រូវសងគេត្រឡប់ទៅវិញនៅឆ្នាំក្រោយមួយទៀត2ឆ្នាំឬក៏3ឆ្នាំ4ឆ្នាំអញ្ចឹងទៅអានេះហៅថាបំណុលរយៈពេលវែងអូខេTypically, this will only include the amount of long-term loan, which will be repayment after 1 year. បាទឃើញទេអញ្ចឹងជាទូទៅវាផ្ដោតទៅលើចំនួននៃបំណុលរយៈពេលវែងបាទផ្ដោតលើចំនួនបំណុលរយៈពេលវែងដែលត្រូវសងគេបន្ទាប់ពី1ឆ្នាំចប់ឆ្នាំនេះហើយត្រូវសងនៅឆ្នាំក្រោយមួយទៀតបាទហើយអានោះវាមានរឿងស្មុគស្មាញបន្តិចណាបងប្អូនបំណុលវែងយើងត្រូវសងគេរំលោះដើមរំលោះអីហ្នឹងណាអានឹងត្រូវមានស្មុគស្មាញដែលនឹងត្រូវសិក្សាអំពីគេហៅ list អូខេ list ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងបំណុលដែលយើងត្រូវសងគេរំលោះបាទបំណុលសងរំលោះមាននៅក្នុងឆ្នាំទី3បើសិនជាបងប្អូនចាប់យកជំនាញគណនេយ្យបាទក្នុងមុខវិជ្ជា intermediate accounting បាទអូខេចឹងគេដាក់បន្តនេះបញ្ជាក់ណាក្នុងន័យនឹងដូចគ្នាថា the amount due for repayment within next year will be included in current liability បាទនៅក្នុងបំណុលរយៈពេលវែងតែចំនួនដែលយើងត្រូវសងនៅឆ្នាំក្រោយមិនថាមួយឆ្នាំក្រោយហ្នឹងអាហ្នឹងត្រូវបានយើងចាត់ទុកថាជាបំណុលរយៈពេលខ្លីអញ្ចឹងវាបែងចែកទៅជា2កណាត់ចំនួនដែលត្រូវសងលើសពី1ឆ្នាំបំណុលវែងហើយបើចំនួនដែលត្រូវសងនៅឆ្នាំក្រោយមួយឆ្នាំក្រោយហ្នឹងអានោះបំណុលខ្លីអូខេបាទចឹងបន្តទៀតគេថា liability appear as credit balance in the statement of financial position ឬក៏ balance sheet អញ្ចឹងបំណុលវាបង្ហាញនៅខាងសមតុល្យវានៅខាងឥណទានខាង credit នៃរបាយការណ៍នៃតំណែងហិរញ្ញវត្ថុឬក៏ balance sheet បាទអញ្ចឹងយើងពិពិតបានស្គាល់ម្ដងហើយកាលពីសម័យកាលកណនីហ្នឹងវានៅបែកចំហៀងជាមួយនឹងទុនអញ្ចឹងវានៅខាង credit balance អូខេអញ្ចឹងទុនវានៅបំណុលវានៅខាង credit ដែរអូខេតែឥឡូវយើងចូលមួយចុងក្រោយពាក់ព័ន្ធជាមួយនឹងដើមទុនបាទ capital ដើមទុន capital represent the owner net investment in the businessគេថាដើមទុនគឺឆ្លុះបញ្ចាំងអំពីការវិនិយោគសុទ្ធដោយម្ចាស់នៅក្នុងក្រុមហ៊ុនវិនិយោគសុទ្ធមានថាជាទ្រព្យផ្ទាល់ខ្លួនរបស់ម្ចាស់ដែលបានដកយកទៅដាក់ដែលបានយកទៅដាក់នៅក្នុងក្រុមហ៊ុនព្រោះការវិនិយោគនៅក្នុងក្រុមហ៊ុនអាចមានទាំងផលម្ចាស់ទាំងខ្ចីគីពីខាងក្រៅបាទនឹងការវិនិយោគនៅក្នុងក្រុមហ៊ុនណាប៉ុន្តែអ្វីដែលហៅថាទុនគឺសំដៅតែផលម្ចាស់យកទៅដាក់ទេបាទសំដៅតែរបស់ម្ចាស់អត់ខ្ចីគេទេណាកន្លែងនេះបញ្ជាក់ថែមបន្តិចគេលោកបងប្អូនអាចនឹងមានចម្ងល់ចុះបើឧទាហរណ៍ថាម្ចាស់គាត់ខ្ចីគេខ្ចីក្នុងនាមជាគាត់ហើយយកលុយហ្នឹងមករកស៊ីសំណួរសួរថាតើទុនឬក៏បំណុលអូខេបងប្អូនអាចនឹងលំបាកក្នុងការគិតមិនអញ្ចឹងហ៎ទាំងជាបំណុលឬក៏ជាជាទុនបាទអញ្ចឹងក្នុងករណីនេះគឺម្ចាស់គាត់ជាអ្នកខ្ចីអញ្ចឹងជារឿងបុគ្គលរបស់គាត់ជារឿង private របស់គាត់ទៅខ្ចីគេណាតែគាត់យកលុយហ្នឹងមកដាក់ជានៅក្នុងក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនអត់ទទួលខុសត្រូវក្នុងការសងទៅភាគីទី3ទេក្រុមហ៊ុនអត់ទទួលខុសត្រូវទេគឺគាត់បុគ្គលគាត់ជាអ្នកទទួលអញ្ចឹងចំនួនដែលគាត់យកមកដាក់នេះហៅថាទុន capital អូខេបងប្អូនតោះនេះទៅទៀតគេថា capital equal to the amount of money invest in a business plus all profit to that less all losses to that and less all drawing to that បាទអញ្ចឹងគេបញ្ជាក់អានេះរូបមន្តបាននិយាយកាលពីចំណុចលេខ2ធំបាទគេថាដើមទុនវាស្មើទៅនឹងចំនួននៃលុយដែលបានដាក់នៅក្នុងក្រុមហ៊ុនទាំងអស់ម្ចាស់បានដាក់ចូលក្នុងក្រុមហ៊ុនប្រមាណហ្នឹងបូកជាមួយនឹងរាល់ចំណេញទាំងអស់គិតរហូតមកដល់បច្ចុប្បន្នបាទបើមានចំណេញសរុបចំណេញបូកចូលគ្នាទាំងអស់មកឬក៏ដករាល់ការខាតទាំងអស់រហូតដល់បច្ចុប្បន្នបើមានការខាតបាទហើយនឹងដករាល់ការដកចាយរបស់ម្ចាស់រហូតដល់បច្ចុប្បន្នអូខេអញ្ចឹងយើងនឹងឃើញដើមទុននៅសល់សរុប capital ណាអញ្ចឹងបងប្អូនអាចត្រឡប់ទៅមើលវិញនៅក្នុងចំណុចទី2ធំនៃមេរៀននេះបន្តគេថា capital appear as a credit balance in statement of financial position បាទអញ្ចឹងដើមទុនវាបង្ហាញ balance នៅខាងឥណទាននៅខាង credit
នៃរបាយការណ៍តំណែងហិរញ្ញវត្ថុបាទអញ្ចឹងចំហៀងខាងស្ដាំដៃនៃសម័យកាលកណនី balance វានៅខាង credit អូខេបាទបងប្អូនមួយចុងក្រោយនៅក្នុងទុននឹងដែរព្រោះទុនវាមានពីរវាមានទុនដែលម្ចាស់ដាក់ហើយនិងទុនដែលម្ចាស់ដកឃើញណាចឹងទុនដែលម្ចាស់ដកហៅថា drawing បងប្អូនតោះនេះទីមត្រីបាទ drawing ណាយើងមើល drawing are any amount taken out of the business by the owner for their own personal use ការដកចាយរបស់ម្ចាស់គឺជាចំនួនទាំងឡាយណាដែលត្រូវបានដកចេញពីក្រុមហ៊ុនដោយម្ចាស់សម្រាប់ការប្រើប្រាស់ផ្ទាល់ខ្លួនណាម្ចាស់ដកចេញពីក្រុមហ៊ុនយកទៅធ្វើអីផ្សេងៗដើម្បីប្រយោជន៍ឯកជនរបស់គាត់អានេះហៅថាការដកទុនរបស់ម្ចាស់តែបើសិនជាម្ចាស់ជាអ្នកដកប៉ុន្តែគាត់ដកយកទៅទិញរបស់ឬក៏ចំណាយផ្សេងៗរបស់ក្រុមហ៊ុនអានឹងអត់រាប់ហៅថា drawing ទេណាអានឹងអត់ហៅថា drawing ទេអូខេគេបញ្ជាក់ណា drawing can be include money taken out of the business ណា drawing អាចរួមបញ្ចូលនៅលុយដែលម្ចាស់ដកចេញពីក្រុមហ៊ុន good taken for personal use or personal expenses paid by the business បាទឬក៏ទំនិញដែលត្រូវបានយកទៅប្រើប្រាស់ដោយផ្ទាល់ខ្លួនរបស់គាត់យកទំនិញពីក្រុមហ៊ុនយកទៅប្រើអូខេអានឹងក៏ការដកដែរណាមិនដកតែលុយទេយកទំនិញទៅប្រើក៏ហៅថាការដកទុនដែរអូខេឬក៏ចំណាយរបស់គាត់ប៉ុន្តែដកលុយរបស់យើងទៅបង់ឲ្យបុគ្គលិករបស់ក្រុមហ៊ុនទៅបង់លុយតែចំណាយផ្ទាល់ខ្លួនរបស់គាត់អូខេអញ្ចឹងបើយើងមើលថាគាត់មិនបានដកលុយណាប៉ុន្តែគាត់មិនបានដកលុយក៏ពិតមែនប៉ុន្តែឲ្យក្រុមហ៊ុនជាអ្នកបង់ចំណាយហ្នឹងបាទបុគ្គលិកយើងយកលុយទៅបង់អូខេអាហ្នឹងក៏ជា drawing ដែរនិយាយមកថាឲ្យតារឿងរ៉ាវផ្ទាល់ខ្លួនរបស់ម្ចាស់ហើយត្រូវដកលុយចេញពីក្រុមហ៊ុនឬក៏ដករបស់របរផ្សេងៗចេញពីក្រុមហ៊ុនអាហ្នឹងជា drawing អូខេបងប្អូនអូខេចឹងគេបញ្ជាក់ drawing will reduce the capital balance reported in statement of financial position ថា drawing វានឹងត្រូវដកចេញពីសមតុល្យរបស់ដើមទុនដែលត្រូវរាយការណ៍នៅក្នុងរបាយការណ៍តំណែងហិរញ្ញវត្ថុអញ្ចឹង balance របស់ drawing វាត្រូវនៅខាង credit debit វិញបញ្ច្រាស់ដើម្បីដកចេញពី capital វានៅក្នុង capital ជាមួយគ្នាប៉ុន្តែ balance វាបញ្ច្រាស់គេវាត្រូវដកចេញពី capital អញ្ចឹងបើសិនជាធម្មតារបស់ capital ខាង credit ដល់ពេលdrawing នេះជា capital ដែរប៉ុន្តែត្រូវដកចេញពី capital អញ្ចឹងវានៅខាង debit វិញបងប្អូនណាអូខេនៅក្នុង balance sheet គឺវាបង្ហាញបែបនេះអញ្ចឹងបងប្អូននឹងបានឃើញទម្រង់នេះឆាប់នៅមេរៀនទី2អូខេអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹម drawing បាទអញ្ចឹងយើងទទួលបាន2ចំណុចធំគឺបំណុលហើយនិងទុនបំណុលមាន2ហើយទុនមាន2ដែរមាន capital and drawing ណាបំណុលមានបំណុលវែងបំណុលខ្លីអូខេបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅអត្ថន័យនៃគណនីទាំងពីរប្រភេទនេះបាទសូមអរគុណច្រើនសូមជម្រាបលាបាទ